Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តជួយ share ឲ្យដល់លោកប្ដីរបស់គាត់ផងមិនដឹងថាប្ដីឆ្លាតឬល្ងង់ទេប្រពន្ធទាំងស្អាតទាំងចិត្តល្អប្ដីមានស្រីផ្ញើពាក្យជូនពរគេទៀតFacebook បច្ចុប្បន្នគេសង្កេតឃើញថាមានករណីក្បត់ផិតជាច្រើននៅក្នុងសង្គមគ្រួសារប្រទេសយើងដែលតែងតែកើតមានជាហោហែស្ទើររៀងរាល់ថ្ងៃនេះមិនរាប់ទាំងករណីដែលមិនបែកធ្លាយដល់អ្នកសារព័ត៌មានផងភាគច្រើននៃករណីទាំងនេះគឺបណ្ដាលមកពីមនុស្សប្រុសទៅលួចមានស្នេហាជាមួយនារីខាងក្រៅបង្កជាភាពក្តៅក្រហាយដល់ប្រពន្ធនៅផ្ទះប៉ុន្តែចម្លែកតែស្ត្រីវ័យក្មេងស្រស់សោភាម្នាក់ប្រើប្រាស់គេណី Facebook ឈ្មោះវ័យវ័យទោះបីជាដឹងថាប្តីរបស់នាងផិតក្បត់ទៅលួចបង្កាត់ភ្លើងស្នេហ៍ក្រៅផ្ទះយ៉ាងណាក្តីក៏នាងនៅតែតាំងចិត្តត្រជាក់ដូចតកហើយឆ្លៀតពេលរកនឹកពាក្យពេចសរសេរជូនពរលោកប្តីរបស់នាងនិងសហាយយ៉ាងពិរោះដោយមានខ្លឹមសារយ៉ាងដូចនេះថាប្រពន្ធសំគ្នាណាស់ជូនពរឲ្យស្រឡាញ់គ្នារហូតណាប្តីសំឡាញ់កុំឲ្យគេទឹកភ្នែកដូចអូនអីមើលថែគេឲ្យល្អដឹងនៅព្រោះស្រណោះក្មេងគ្នាខ្វះប្រុសស្រឡាញ់ទៀងដឹងថាប្តីគេតិចហើយនៅខំស្រឡាញ់ទៀតយកទៅណាខ្ញុំឲ្យតែបានល្អផងប្រយ័ត្នបាត់គ្មានអីពិបាកទេសម្រាប់ខ្ញុំគ្រាន់តែលះបង់ប្តីចោលម៉ាស៊ីនម្នាក់ឲ្យទៅស្រីអត់ឃ្លានប៉ុណ្ណឹងអរគុណសម្រាប់ទង្វើដ៏សែនថោកទាបរបស់អ្នកទាំងពីរដែលបានក្បត់ខ្ញុំយ៉ាងសាហាវថោកទាំងស្រីទាំងប្រុសសូមបញ្ជាក់ថាចំពោះរឿងរ៉ាវខាងលើនេះគ្រាន់តែជាសម្ដីមួយខាងរបស់ភិក្ខុដែលអះអាងថាប្រពន្ធតែប៉ុណ្ណោះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និង Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា